ការគ្រប់គ្រងហិរញ្ញវត្ថុល្អជាគ្រឹះរដ្ឋាភិបាលមានប្រសិទ្ធភាពហើយនៅឆ្នាំ2025គ្រឹះនោះរឹងមាំបំផុត Moody's បានបង្កើនចំណាត់ថ្នាក់ Antian Level ដល់ AA3 ដែលខ្ពស់បំផុតក្នុងច្រើនទសវត្សរ៍ពួកគេរាយការណ៍ថានេះដោយសារការគ្រប់គ្រងហិរញ្ញវត្ថុប្រតិបត្តិការនិងការប្រើបំណុលយ៉ាងប្រុងប្រយ័ត្នបានបន្តបញ្ជាក់ស្ថានភាពយើងដោយលើកឡើងពីកម្រិតថវិកាសន្សំនិងការអភិវឌ្ឍសេដ្ឋកិច្ចរបស់យើងមូលនិធិស្ថិរភាពរបស់យើងឥឡូវនេះមានចំនួន $15.79 លានដែលជាចំនួនខ្ពស់បំផុតក្នុងប្រវត្តិសាស្ត្ររបស់ទីក្រុងហើយយុទ្ធសាស្ត្រថវិកាសេរីរបស់យើងក៏សម្របសម្រួលទៅនឹងភាពជាភាពរយៈពេលវែងតម្រូវការទុននិងតម្លៃរបស់ក្រុមប្រឹក្សានេះផងដែរយើងបានធ្វើឲ្យដំណើរការថវិការបស់យើងកាន់តែមានការចូលរួមដោយចាប់ផ្ដើមវគ្គទទួលយោបល់ពីសហគមន៍និងបោះពុម្ពផ្សាយព័ត៌មានហិរញ្ញវត្ថុការព្យាករណ៍និងគោលនយោបាយរបស់យើងតាមអ៊ីនធឺណិតតាមរយៈ Cloggerនេះហើយជារូបរាងនៃភាពថ្លៃថ្នូរនេះហើយជារូបរាងនៃការជឿទុកចិត្តនៅឆ្នាំ2025យើងបានឃើញឥទ្ធិពលពេញលេញនៃច្បាប់ផែនការជួយសង្គ្រោះអាមេរិក American Rescue Plan Act បង្ហាញខ្លួននៅគ្រប់ជ្រុងជ្រោយនៃទីក្រុងរបស់យើងដោយបង្កើនសុវត្ថិភាពសាធារណៈនិងវិនិយោគទៅលើអាទិភាពសហគមន៍រយៈពេលវែងទីក្រុងបានបញ្ចប់យុទ្ធនាការជំនួសរថយន្តពន្លត់អគ្គិភ័យដ៏ធំបំផុតក្នុងប្រវត្តិសាស្ត្ររបស់ខ្លួនជាវិនិយោគ$9 លាននិងតណែតឯងពីច្បាប់ផែនការជួយសង្គ្រោះអាមេរិកដែលបានជំនួសរថយន្តមុខងារចម្បងចំនួន10គ្រឿងចន្លោះខែឧសភា2024ដល់ខែឧសភា2025ដល់ខែមិថុនាឆ្នាំ2025អាយុជាមធ្យមនៃរថយន្តមុខងារនឹងបំរុងចុះសល់ត្រឹម 2.1 ឆ្នាំបង្កើនភាពរួចរាល់និងទំនុកចិត្តសរុបមកទីក្រុង Lowell បានប្រាជ្ញាចំណាយថវិកាជាង$76 លានពីច្បាប់ផែនការជួយសង្គ្រោះអាមេរិកដោយស្របតាមតម្លៃសម្ភារភាពថ្លៃថ្នូរនិងឥទ្ធិពលរយៈពេលវែងរបស់យើងកម្មវិធីមូលនិធិវិនិយោគសហគមន៍ការចាប់ផ្ដើមឆ្លើយតបបញ្ហាសុខភាពផ្លូវចិត្តនិងការប្រើប្រាស់សារធាតុញៀនការធ្វើឲ្យប្រសើរឡើងនៃប្រព័ន្ធកម្ដៅខ្យល់ចេញចូលនិងម៉ាស៊ីនបូមទឹកក្តៅនៅក្នុងសាលារៀននិងអគារសាធារណៈនិងការបង្កើតហាងលក់រាយបណ្ដោះអាសន្ននិងការចិញ្ចឹមអាជីវកម្មថ្មីច្បាប់ផែនការជួយសង្គ្រោះអាមេរិកក៏បានអនុញ្ញាតឲ្យយើងចាប់ផ្ដើមគម្រោងសំណង់ចំនួន11នៅឆ្នាំ2025ដែលជាដំណើរការអភិវឌ្ឍសួនសាធារណៈចាប់ពី Emory ដល់ Michelson ចាប់ពី South Common ដល់ Shedd យើងបានវិនិយោគក្នុងការលេងរួមសម្រាប់គ្រប់គ្នាហេដ្ឋារចនាសម្ព័ន្ធបៃតងនិងកន្លែងមានសុវត្ថិភាពស្វាគមន៍សម្រាប់មនុស្សទាំងអស់យើងបានចាប់ផ្ដើមសំណង់ធុងស្តុកទឹកលើផ្លូវ Douglas ដែលជាការវិនិយោគសំខាន់មួយក្នុងវិស័យទឹកហេដ្ឋារចនាសម្ព័ន្ធនិងសុខភាពសាធារណៈលើសពីសួនសាធារណៈនិងហេដ្ឋារចនាសម្ព័ន្ធទឹកនាយកដ្ឋានការងារសាធារណៈរបស់យើងក៏បានខិតខំធ្វើការកែម្អផ្លូវនិងផ្លូវថ្មដែលភ្ជាប់សង្កាត់របស់យើងនិងការកែម្អហេដ្ឋារចនាសម្ព័ន្ធទូទាំងទីក្រុងយើងបានបោះកៅស៊ូផ្លូវជាង 4.4 ម៉ាយលលើផ្លូវ29ខ្សែនិងកែលម្អផ្លូវថ្មជាង 5 ម៉ាយលលើផ្លូវ30ខ្សែការកែលម្អទាំងនេះបានធ្វើឲ្យការដើរជើងនិងបើកបរនៅក្នុង Lowell កាន់តែងាយស្រួលនិងមានសុវត្ថិភាពសម្រាប់មនុស្សគ្រប់រូបយើងក៏បានផ្ដោតលើការថែរក្សាអ្វីដែលយើងមានដោយប្រើបច្ចេកវិទ្យាថ្មីដូចជា Micro Surfacing និង Crack Sealing ដើម្បីបន្ថែមអាយុកាលផ្លូវរបស់យើងសរុបមកយើងបានព្យាបាលផ្លូវជិត19 ម៉ាយដើម្បីរក្សាឲ្យហេដ្ឋារចនាសម្ព័ន្ធរបស់យើងរឹងមាំនិងមានភាពចីរភាពនៅពីក្រោយឆាកក្រុមការងាររបស់យើងបានពិនិត្យគម្រោងអភិវឌ្ឍជាង100គម្រោងចេញអាជ្ញាប័ណ្ណរាប់រយនិងឧទ្ទិសពេលជាង500ម៉ោងសម្រាប់ជំនួយបច្ចេកទេសក្នុងការវាស់វែងដីការងារប្រភេទនេះហើយដែលធ្វើឲ្យ Lowell បន្តរីកចម្រើននិងទៅមុខវាមិនមែនមានតែផ្លូវនិងស្ពានទេយើងក៏បានកែលម្អទីតាំងចាត់រថយន្តសាលានៅ Merkland, McAuliffe និង Robinson ដើម្បីធានាឲ្យមានកន្លែងសុវត្ថិភាពនិងងាយស្រួលសម្រាប់សិស្សរបស់យើងហើយនៅ Lowell យើងជឿថាឱកាសរបស់យើងចាប់ផ្ដើមពីការអប់រំឆ្នាំនេះយើងបន្តយុទ្ធនាការកែលម្អសាលាដ៏ធំបំផុតមួយក្នុងរយៈពេលជាច្រើនទសវត្សរ៍ដោយសហការជាមួយអាជ្ញាធរសាងសង់សាលារៀន Massachusetts ដែលមានការគ្រប់ដណ្ដប់ចំណាយប្រហែល80ដោយអាជ្ញាធរនេះយើងបានជំរុញការអភិវឌ្ឍ11សាលាមឈុំវងនិង Robinson សាលាធំ Shaughnessy, McAuliffe និង Butler សាលាដៃគូសហគមន៍ Bartlett និងសាលា Moody ការធ្វើឲ្យប្រសើរឡើងទាំងនេះចាប់ពីប្រព័ន្ធកម្ដៅនិងត្រជាក់រហូតដល់ការកែម្អភាពងាយស្រួលមិនមែនគ្រាន់តែជាឥដ្ឋនិងបេតុងទេវាជារឿងនៃការបង្កើតបរិយាកាសសិក្សាដែលមានសុវត្ថិភាពទំនើបនិងជំរុញការច្នៃប្រឌិតសម្រាប់សិស្សនីមួយគ្រប់សង្កាត់យើងក៏បានពង្រីកការវិនិយោគរបស់យើងក្នុងការអភិវឌ្ឍកម្លាំងពលកម្មនៅឆ្នាំ2025យើងបានបន្តកម្មវិធីហាត់ការជាមួយដៃគូសហគមន៍ Community Teamwork Youth Build
មហាវិទ្យាល័យ Middlesex Community College និងនាយកដ្ឋានប៉ូលីស Louisville កម្មវិធីនេះផ្ដល់បទពិសោធន៍ជាក់ស្ដែងការណែនាំនិងភ្លើងអាជីពក្នុងវិស័យយុត្តិធម៌ប្រព្រឹត្តសេវាសាធារណៈនិងជាច្រើនទៀតជួយឲ្យយុវជនអាចកសាងជំនាញទំនុកចិត្តនិងអនាគតនៅទីនេះក្នុងទីក្រុង Lowell ហើយនៅពេលយើងមើលទៅមុខយើងកំពុងតម្រឹមយុទ្ធសាស្ត្រអប់រំនិងកម្លាំងពលកម្មរបស់យើងឲ្យសមស្របនឹងអនាគតសេដ្ឋកិច្ចរបស់យើងតាមរយៈការសហការជាមួយសាកលវិទ្យាល័យ UMass Lowell មហាវិទ្យាល័យ Middlesex Community College និងសាលាសាធារណៈ Lowell យើងបានបង្កើតឱកាសក្នុងវិស័យជីវវិទ្យា Robotics ថាមពលស្អាតនិងឧស្សាហកម្មផលិតកម្មឈានមុខនេះជាវិធីដែលយើងរៀបចំសមត្ថភាពសម្រាប់ប្រជាជនរបស់យើងមិនត្រឹមតែសម្រាប់ការងារប៉ុណ្ណោះទេប៉ុន្តែសម្រាប់អាជីពផងដែរអាជីពទាំងនេះនឹងកំណត់ការរីកចម្រើនជំនាន់ក្រោយរបស់ទីក្រុង Lowell ឆ្នាំ2025 Lowell បានបន្តបង្ហាញថាយើងបើកទូលាយសម្រាប់អាជីវកម្មនិងរួចរាល់ក្នុងការធ្វើអាជីវកម្មដោយវិធីថ្មីផងដែរឆ្នាំនេះយើងបានឃើញការរីកចម្រើនដ៏សំខាន់ក្នុងយុទ្ធសាស្ត្រអភិវឌ្ឍសេដ្ឋកិច្ចរបស់យើងជាមួយផ្ទះសម្បែងថ្មីប៉ុន្តែប្រហែលជាមិនមានតំបន់ណាដែលបានផ្លាស់ប្ដូរច្រើនជាងតំបន់ Hamilton Canal Innovation District ទេដោយសារការខិតខំប្រឹងប្រែងមិនដាច់ដៃរបស់ Department ផែនការនិងអភិវឌ្ឍនិងការគ្រប់គ្រងយ៉ាងពេញលេញពីក្រុមប្រឹក្សាទីក្រុងយើងបានចប់ការចរចាឯកសារអភិវឌ្ឍឡើងវិញក្នុងតំបន់ SEED ដោយជោគជ័យបន្ទាប់ពីពិចារណាយ៉ាងជ្រាលជ្រៅនិងការប្រាជ្ញាដើម្បីការពារប្រយោជន៍រយៈពេលវែងរបស់ទីក្រុងយើងបានបញ្ចប់កិច្ចព្រមព្រៀងថ្មីមួយនៅឆ្នាំ2025ជាមួយក្រុមហ៊ុន Cabot Forbes ដែលជាក្រុមហ៊ុនអភិវឌ្ឍមានកេរ្តិ៍ឈ្មោះខ្ពស់បំផុតមួយក្នុងតំបន់ដៃគូភាពនេះនាំមកនូវថាមពលថ្មីទុនថ្មីនិងចក្ខុវិស័យរួមសម្រាប់តំបន់សកម្មភាពចម្រុះដ៏រស់រវើកមួយដែលនឹងក្លាយជាមជ្ឈមណ្ឌលសម្រាប់ការច្នៃប្រឌិតផ្ទះសម្បែងនិងការបង្កើតការងារទូទាំងទីក្រុងយើងនៅតែឃើញសកម្មភាពអភិវឌ្ឍផ្ទះសម្បែងកំពុងរីកចម្រើនយ៉ាងខ្លាំងដោយមានផ្ទះសម្បែងថ្មីកំពុងត្រូវបានបញ្ចូលប្រើប្រាស់នៅក្នុងតំបន់ Echo Highlands និងតំបន់កណ្ដាលទីក្រុងចាប់ពីឱកាសកាន់កាប់ផ្ទះសម្បែងដែលមានតម្លៃសមរម្យរហូតដល់ apartment តម្លៃទីផ្សារហើយយើងកំពុងអនុវត្តវានេះដោយគោរពតាមច្បាប់ Meta Communities Act ពេញលេញដែលធ្វើឲ្យទីក្រុង Lowell ក្លាយជាទីក្រុងដំបូងមួយក្នុងរដ្ឋ Massachusetts ដែលអនុម័តកំណែទម្រង់តំបន់សម្រាប់គ្រប់គ្រងការអភិវឌ្ឍជាប់ប្រព័ន្ធដឹកជញ្ជូនសាធារណៈយើងក៏បន្តគ្រប់គ្រងអាជីវកម្មដូចរបស់យើងផងដែរដែលជាគ្រឹះស្ថានសេដ្ឋកិច្ចក្នុងស្រុករបស់យើងតាមរយៈការផ្ដល់កន្លែងលក់បណ្ដោះអាសន្នជំនួយបច្ចេកទេសនិងថវិកាជំនួយតំបន់កណ្ដាលទីក្រុងរបស់យើងនៅតែជាគោលដៅសម្រាប់ម្ហូបអាហារវប្បធម៌និងពាណិជ្ជកម្មហើយយើងកំពុងឃើញភោជនីយដ្ឋានថ្មីសេវាកម្មនិងសហគ្រិនភាពច្នៃប្រឌិតកំពុងកើតមាននិងរីកចម្រើនហើយយើងមិនបញ្ចប់ត្រឹមនេះទេការធ្វើផែនការកំពុងដំណើរការសម្រាប់តំបន់ Jam Plus ដែលមានមូលដ្ឋាននៅជុំវិញស្ថានីយ៍ Gallagher និង South Common ដោយមានការគ្រប់គ្រងពីក្រុមប្រឹក្សានេះយើងកំពុងស្វែងរកយុទ្ធសាស្ត្រផ្នែកហិរញ្ញវត្ថុសម្រាប់ការកែម្អតំបន់ដើម្បីគ្រប់គ្រងភោជនីយដ្ឋានផ្ទះសម្បែងនិងមជ្ឈមណ្ឌលហែលទឹកដែលបានស្នើសុំទាំងអស់នេះផ្អែកលើការចូលរួមរបស់សាធារណជននិងយកគំរូពីគម្រោងជោគជ័យនៅ Somerville និង Worcester ដោយផ្អែកលើអាទិភាពដែលបានកំណត់ក្នុងផែនការប្រមុខ Lower Forward នេះហើយជាវិធីដែលយើងរីកចម្រើនយុទ្ធសាស្ត្រយ៉ាងប្រុងប្រយ័ត្នមានភាពជីវភាពនិងមានសហគមន៍ជាចម្បងក្នុងគ្រប់ការសម្រេចចិត្ត2025យើងបានផ្ដោតលើការបង្កើតក្រុមផ្សព្វផ្សាយព័ត៌មានរបស់ទីក្រុង Lowell ដើម្បីប្រាប់រឿងរ៉ាវរបស់ Lowell ព្រោះការទំនាក់ទំនងដែលមានភាពបើកចំហងាយស្រួលចូលដំណើរការនិងមានភាពច្នៃប្រឌិតគឺជាអ្វីសំខាន់សម្រាប់រដ្ឋាភិបាលល្អនិងវប្បធម៌ស៊ីវិលរឹងមាំយើងបានចាប់ផ្ដើមបោះពុម្ពផ្សាយ Lowell Current សម្បត្តិព័ត៌មានថ្មីពីរចំនួនសម្រាប់ទូទាំងពីរក្រុងមួយសម្រាប់ប្រជាជននិងមួយសម្រាប់សហគ្រាសព័ត៌មានដែលអាចទុកចិត្តបានកំពុងឈានដល់មនុស្សនៅកន្លែងដែលពួកគេស្ថិតនៅវត្តមានបណ្ដាញសង្គមរបស់យើងក៏បន្តរីកចម្រើនដោយចែករំលែកព័ត៌មានថ្មីនិងរឿងរ៉ាវដែលបង្ហាញពីភាពផ្សេងគ្នានិងថាមពលពេញលេញរបស់សង្កាត់នានានៅ Lowell ការប្រាប់រឿងតាមវីដេអូបានក្លាយជាឧបករណ៍ដ៏មានអំណាចយើងបានផលិតវីដេអូបង្ហាញអំពីភោជនីយដ្ឋាននៅ Lowell ផ្នែកនានារបស់ទីក្រុងនិងធនធានក្នុងស្រុកដើម្បីជួយឲ្យប្រជាជនយល់ដឹងកាន់តែច្បាស់អំពីសេវាកម្មដែលមានសម្រាប់ពួកគេពេលដែលយើងអបអរសាទរចំពោះមនុស្សដែលស្ថិតនៅពីក្រោយការងារទាំងនេះមួយក្នុងចំណោមវីដេអូទាំងនោះដែលបង្ហាញអំពីមជ្ឈមណ្ឌលមនុស្សចាស់ Lowell បានទទួលការទទួលស្គាល់ជាមួយរង្វាន់ Malcolm យើងបានពង្រីកវីដេអូខ្លីរបស់យើងដើម្បីថតសកម្មភាពពិតការនានាពិធីបុណ្យនិងពេលវេលាសហគមន៍កាន់តែច្រើនទៀតឲ្យប្រជាជនដែលមិនអាចចូលរួមផ្ទាល់បាននៅតែអាចភ្ជាប់និងចូលរួមជាមួយសហគមន៍យើងបានផ្សាយពាណិជ្ជកម្មតាមប្រព័ន្ធព័ត៌មានតំបន់ដូចជា Service Boston និង Worcester ដើម្បីផ្សព្វផ្សាយពិធីបុណ្យពិតការនិងកម្មវិធីវប្បធម៌របស់យើងហើយយើងក៏ទទួលបានឱកាសបង្ហាញនៅក្នុងសារព័ត៌មានជាច្រើនដើម្បីបង្ហាញពីការងាររបស់បុគ្គលិកទីក្រុងឯកកម្មទាំងនេះគឺដើម្បីអបអរសាទរបុគ្គលិករបស់យើងនិងបង្កើនការយល់ដឹងអំពីកម្មវិធីនិងសេវាកម្មច្នៃប្រឌិតដែលធ្វើឲ្យ Lowell ក្លាយជាសហគមន៍រឹងមាំនិងភ្ជាប់គ្នាបានកាន់តែប្រសើរឆ្នាំ2100រៀលក៏បានកំណត់សម័យសំខាន់ជាច្រើនក្នុងវិស័យវប្បធម៌និងព្រឹត្តិការណ៍ពិសេសផងដែរយើងបានរៀបចំពិធីបុណ្យនិងព្រឹត្តិការណ៍ជាង30ដងនិងអបអរសាទរសិល្បករតន្ត្រីករនិងអ្នកសម្ដែង
យើងបានបន្តជំរុញគម្រោង Cambodia Town និងស្វាគមន៍រូបភាពសិល្បៈថ្មីមួយនៅលើចិន្តារថយន្ត Roy Parking ដែលទាំងពីរនេះជាគំរូដ៏មានអំណាចនៃសិល្បៈសាធារណៈដែលបង្ហាញនិងអបអរសាទរសហគមន៍ដែលរស់នៅទីក្រុងឡាវតាមរយៈយុទ្ធនាការទាំងនេះយើងបន្តធ្វើឲ្យកន្លែងសាធារណៈមានសកម្មភាពជួយគាំទ្រសិល្បករនិងអាជីវកម្មតូចហើយនាំមនុស្សមកជួបជុំគ្នាបង្កើនអត្តសញ្ញាណរបស់ Lowell ជាទីក្រុងច្នៃប្រឌិតនិងស្វាគមន៍ ឆ្នាំ2025ទីក្រុង Lowell ជាអ្នកដឹកនាំនៅ Massachusetts និងលើឆាកពិភពលោកទីក្រុងយើងត្រូវបានទទួលស្គាល់ជាទីក្រុងដំបូងគេនៅអាមេរិកដោយ Urban Economy Forum និងអង្គការសហប្រជាជាតិការតែងតាំងនេះជាការបង្ហាញពីភាពក្លាហាននិងការដឹកនាំឆ្ពោះទៅមុខរបស់ក្រុមប្រឹក្សាទីក្រុងនិងរដ្ឋបាលទីក្រុងនេះរួមគ្នាយើងបានចាប់ផ្ដើមស្ថាបនាទីក្រុង Lowell ដែលកសាងឡើងដោយប្រជាជនស្ថាប័ននិងដៃគូរបស់យើងក្នុងនាមជាទីក្រុងដឹកនាំ Lowell ឥឡូវនេះបានចូលរួមជាមួយបណ្ដាញសហគមន៍ពិភពលោកដើម្បីអនុវត្តដំណោះស្រាយតាមគោលនយោបាយនិងការចូលរួមពីសហគមន៍នៅខែសីហាឆ្នាំ2025តំណាងពី Lowell រួមទាំងទីក្រុង Toronto បានជួបជាមួយដៃគូអន្តរជាតិនិងវិនិយោគិននៅឆ្នាំ2026នឹងបន្តទៅមុខយើងរំពឹងថានឹងស្វាគមន៍តំណាងពីទូទាំងពិភពលោកដើម្បីបន្តអ្វីដែល Lowell និង Jeff បានចាប់ផ្ដើមការសហការបន្តរវាង Department របស់យើងនិងដៃគូសហគមន៍របស់យើងនឹងនាំឲ្យយើងទទួលបានជោគជ័យការចូលរួមយ៉ាងជិតស្និទ្ធជាមួយវិស័យអភិវឌ្ឍមិនរកប្រាក់ចំណេញនិងសាកលវិទ្យាល័យដ៏សំខាន់របស់យើងក្លាយជាគំរូសម្រាប់ទីក្រុងនានានៅទូទាំងប្រទេសនិងពិភពលោកទាំងមូល។